ប្រិមិត្តជាទីមេត្រីស្មានមិនដល់ថា Miss Grand មីយ៉ាន់ម៉ាកំសត់បែបនេះទេដោយនាងទំលាយថាមានលុយជាប់ខ្លួនត្រឹមតែ200ដុល្លារប៉ុណ្ណោះពេលមកដល់ប្រទេសថៃដោយដាល់ប្រិមិត្តបានដឹងរួចមកហើយជុំវិញកម្មវិធីពិភពលោក Miss Grand International ដែលទៅតើបតៃបាញ់ចំងារពេលថ្មីថ្មីនេះដោយមិនចាក់ពៀនរង្វាន់បានទៅលើ Miss Grand ស្បែកខ្មៅនោះ ដោយឡែកនៅក្នុងកម្មវិធីនេះគេសង្កេតឃើញថាមីស្ក្រែនមីយ៉ាន់ម៉ានាងហាន់ឡៃផ្ទុះការចាប់អរំខ្លាំងមែនទែនក្រោយពីនាងបានបង្ហាញបញ្ហាប្រទេសខ្លួនហៀនអងវ៉សុំពិភពលោកឲ្យជួយមើលផងហើយអ្វីដែលគ្រប់គ្នាកាន់តែនឹកស្មានមិនដល់នៅអាណត្តិដល់នាងខ្លាំងនោះនាងបានប្រាប់ថានាងចិញ្យយន្តហោះមកដល់ប្រទេសថៃដោយមានលុយត្រឹមតែ200ដុល្លារប៉ុណ្ណោះ អ្នកគ្រប់ក្រងរបស់នាងមិនមានលុយច្រើនផ្ដល់ឲ្យនាងទេព្រោះតែធនីគេទាំងអស់ជាប់កៀងលុយមិនអាចដកចេញក្នុងនោះផងដែរក៏មានអ្នកចង់ជួយបរិជ្ញាប្រាក់ឲ្យនាងតែនាងមិនទទួលទេព្រោះនាងចង់បានលុយចេញពីការធ្វើការរបស់នាងចានេះគឺជារឿងរ៉ាវដ៏កំសត់មួយទៀតរបស់ Miss Karen Myanmar ដោយពេលនាងជិះយន្តហោះមកដល់ ប្រទេសថៃគឺនាងមានលុយត្រឹមតែ200ដុល្លារប៉ុណ្ណោះនាងគឺជានិរិដដល់ក្លាហានមួយរូបហាននិយាយប្រាប់ពិភពលោកអំពីបញ្ហាប្រទេសខ្លួនការដែលនាងហាននិយាយនេះនាងប្រឈមមុខនឹងគ្រោះថ្នាក់ខ្លាំងមែនទែនបើមិនជាទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញនាងអាចនឹងមានទោសត្រូវចាប់ឃុំឬក៏សម្ lambda ក៏អាចថាបាន ដោយឡែកជារឿងមួយដ៏ល្អដោយកម្មវិធី Miss Grand របស់ប្រទេសថៃបានឲ្យនាងស្នាក់នៅប្រទេសថៃបន្តអសនសិនទំរំតាមប្រទេសមីយ៉ាន់ម៉ាមានសកសន្តិភាពឡើងវិញក្រុងនោះផងដែរមូលហេតុដែលនាងມັນមានលុយច្រើនដោយសារតែអ្នកគ្រប់គ្រងរបស់នាងមានលុយក្នុងការផ្តល់ឲ្យនាងដោយធនធានជាទាំងអស់នៅប្រទេសមីយ៉ាន់ម៉ាកៀងមិនអាចដកលុយចេញបានឡើយ ជាហើយតេតងនឹងពលរមីនេះដែរក៏សូមបិទតែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានពលរមីថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា